សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខាសុខឹមអំពាវនាវឲ្យកូនខ្មែរលើកស្ទួយវិស័យអក្សរជាតិនៅលើបណ្ដាញសង្គម Facebook ជាការក៏សម្គាល់បណ្ដាញសង្គមយក Facebook នេះគឺមានការពេញនិយមទៅតាមចំណងចំណូលចិត្តនៃការលេងខុសប្លែកពីគ្នាខណៈដែលការប្រើប្រាស់ឬឈ្មោះនាមតខ្លួនក៏មានលក្ខណៈចរិតខុសគ្នាផងដែរដោយហេតុជាបច្ចុប្បន្នមានកូនខ្មែរមួយភាគធំបាននិយមងាកទៅប្រើឈ្មោះជាភាសាបរទេសច្រើនជាងប្រើប្រាស់ជាភាសាជាតិគឺអក្សរខ្មែរខ្លួនឯងដែលជាកត្តានេះនាំឲ្យមានការព្រួយបារម្ភខ្លាំងសម្រាប់សង្គមខ្មែរมันខុសគ្នានឹងការបង្ហាញក្តីព្រួយបារម្ភពីសំណាក់ប្រជាពលរដ្ឋខ្មែរមួយចំនួននោះទេអ្នកនាងខាសុខឹមថ្មីថ្មីនេះក៏បានបញ្ចេញសារដោយការធ្វើការអំពាវនាវតាមរយៈការបំផុសស្មារតីឲ្យយុវជនដែលជាកូនខ្មែរត្រូវតែផ្លាស់ប្តូរឥរិយាបថពីការសរសេរឈ្មោះជាភាសាបរទេសមកប្រើប្រាស់អក្សរខ្មែរដែលជារបស់ជាតិខ្លួននៅលើបណ្ដាញសង្គម Facebook វិញអ្នកនាងខាសុខឹមបានរៀបរាប់ជាប់នឹងអត្ថន័យបំផុសមួយប្រយោគថាសូមចូលរួមសរសេរអក្សរខ្មែរនៅលើបណ្ដាញសង្គម Facebook ទាំងអស់គ្នាដើម្បីលើកស្ទួយវិស័យអក្សរសាស្ត្រយើងអមនៅលើរូបភាពអ្នកនាងខាសុខឹមបានលើកឡើងថាសូមអ្នកសរសេរអក្សរសាស្ត្រជាតិនៅលើ Facebook ឲ្យបានគ្រប់គ្រប់គ្នាផងណាយើងរួមគ្នាដើម្បីជាតិយើងជាមួយគ្នាដែលមានការបញ្ចេញសារអំពាវនាវតាមរយៈការបំផុសឲ្យមហាជនខ្មែរចូលរួមថែរក្សានិងលើកស្ទួយវិស័យអក្សរសាស្ត្រជាតិរបស់ខ្លួននោះដែរក៏មានការបញ្ចេញទស្សនៈគាំទ្រយ៉ាងច្រើនពីសំណាក់មជ្ឈដ្ឋានមហាជនក៏ដូចជាអ្នកគាំទ្រលើគំនិតល្អៗរបស់តារាស្រីរូបនេះផងដែរចា៎អ្នកនាងខាត់សឃីមបានផុសនៅរូបភាពមួយសន្លឹកដែលបានសរសេរថាសូមចូលរួមសរសេរអក្សរខ្មែរនៅលើបណ្ដាញសង្គម Facebook ទាំងអស់គ្នាដើម្បីលើកស្ទួយអក្សរសាស្ត្រជាតិយើងក្រោយពីអ្នកនាងបានបង្ហោះនៅរូបភាពក៏ដូចជាអក្សរនៃអត្ថន័យនេះហើយគឺមានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជននិងធ្វើការ comment ក៏ដូចជា share ជាច្រើនដើម្បីជួយគាំទ្រដល់ការអំពាវនាវរបស់អ្នកនាងជាការពិតនៅក្នុងបណ្ដាញសង្គម Facebook សប្ដាហ៍ថ្ងៃគឺមានបងប្អូនខ្មែរយើងប្រើប្រាស់ជាច្រើនផងដែរដោយមានចំណងចំណូលចិត្តក្នុងការប្រើឈ្មោះជាភាសាអង់គ្លេសផងជាភាសាជាតិយើងផងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា